One, two, three. Nokia Nokia វាចម្លែកដែរព្រោះយើងមិនងាយបានហៅឈ្មោះនេះញឹកទៀតនោះទេតែនៅពេលហៅម្ដងវាដូចជាការចងចាំរាប់ពាន់ GB ផ្ទុះចេញពីការគិតរបស់យើងមកវិញអញ្ចឹងហើយ smartphone Nokia ដែលកំពុងស្ថិតនៅក្នុង radar របស់ខ្ញុំបំផុតគឺ Nokia 9 Pure View ខ្ញុំ save វាទុករាល់ថ្ងៃអាកាមេរ៉ាភ្នែកម្នោះហ្នឹងស្របពេលតែមួយ Nokia ក៏កំពុងតែដើរបត់បែនតាមចំនួនឡើងវិញដែរម៉ាកយីហោនេះកំពុងតែចាប់យកអតិថិជនចាស់និងអតិថិជនថ្មីមកវិញបន្តិចម្ដងវាជារឿងល្អមួយដែល HMD Global សារគេឈ្មោះ Nokia ឲ្យឡើងកម្ពស់សារជាថ្មីHey សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីហើយនេះជា smartphone ចំនួនថ្មីមួយទៀតពី Nokia វាដាក់លក់នៅលើទីផ្សារស្រុកយើងក្នុងតម្លៃ$289ជាមួយកាមេរ៉ា3គ្រាប់រូបរាងប្រណិតនិងដើរដោយ Android One ចេញពីប្រអប់វាត្រូវបានដាក់ឈ្មោះថា Nokia 7.2កាន់ smartphone នេះនៅក្នុងដៃខ្ញុំពិតជាសរសើរនៅការរៀបចំដំឡើងកញ្ចប់ខាងក្រៅបានយ៉ាងយកចិត្តទុកដាក់ល្អដោយ Nokia 7.2 មើលទៅមិនច្រឡំទៅនឹង smartphone ដទៃនោះទេវាងាយសម្គាល់ជាមួយកាមេរ៉ាកង់បែប layout និងខ្នងកញ្ចក់ដែលមានសាច់ខ្មៅខាប់ចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះគឺខ្នង Gorilla Glass ខាងក្រោយនេះវាមានសាច់បែបគ្រើមដូចយើងឃើញមាននៅលើ iPhone 11 Pro ដែរឬ Pixel 3អញ្ចឹងវាមិនសូវឆក់ស្នាមរាមដៃហើយក៏ស្រួលជូតសម្អាតវិញទៀតផងវាស៊ីគ្នាទៅនឹងស៊ុម polycarbonate មើលទៅសឹងតែដូចផ្នែកទាំងពីរផ្គុំចូលមកតែមួយស្រាប់អញ្ចឹងវាពិតជាផ្ដល់ភាពស្និទ្ធល្អក្នុងការចាប់កាន់ព្រោះទម្ងន់ទូរស័ព្ទនេះមិនសូវធ្ងន់ហើយក៏មានកម្រាស់ក្រាស់ល្មមត្រឹម 8.3 មីលីម៉ែត្រវាស្រួលឲ្យយើងឈោងម្រាមដៃទៅ scan sensor នៅខាងក្រោយបានលឿនវាអាចអានសម្គាល់បានរហ័សនិងអាចដោះដោយមិនចាំបាច់បើកអេក្រង់មុនក៏បាន Nokia 7.2 ថែមការ scan សម្គាល់មុខ Face Unlock មកផងដែរគ្រាន់តែវាមិនមានសុវត្ថិភាពខ្ពស់ដូច sensor scan ម្រាមដៃនោះទេរឿងដែលល្អគឺ 7.2 នៅតែមានរំដោតកាស 3.5 មីលីម៉ែត្រប្រើ USB-C និងអាចប្រើ SIM បាន2ជាមួយចន្លោះទំនេរបន្ថែមសម្រាប់បន្ថែម memory card ក្នុងពេលតែមួយទៀតផងនៅខាងឆ្វេងមានប៊ូតុង Google Assistant ចំណែកខាងស្ដាំមានប៊ូតុងសំឡេងនិងប៊ូតុងចាក់សោរបើសិនជាអ្នកឆ្ងល់ថាភ្លើងបង្ហាញដំណឹងនៅខាងណានោះគឺវាមានបង្កប់ជាមួយប៊ូតុងចាក់សោរនេះឯងវានឹងភ្លឺនៅពេលសាកថ្មឬមានសារដំណឹងលោតចូលហើយទៅលើ speaker មានតែមួយគ្រាប់ប៉ុណ្ណោះវាលាន់ខ្លាំងល្មមមិនអីទេគ្រាន់តែសំឡេងបាសរៀងធាក់មិនសូវធ្ងន់ប៉ុណ្ណោះអេក្រង់ដំណក់ទឹកខាងមុខក្រាលកញ្ចក់ការពារ Gorilla Glass 3ជាប្រភេទ IPS 2.5D ទំហំ 6.3 អ៊ីងវាប្រើខ្នាត 19:9 ជាមួយកម្រិតបង្ហាញ Full HD+ ដែលមាន density 400 pixel ក្នុង 1 អ៊ីង Nokia ហៅបន្ទះបង្ហាញនេះថា Pure Display ពណ៌បង្ហាញដិតស្រស់និងមានពន្លឺជះខ្លាំងល្អដល់523 nits ផងដែរអញ្ចឹងពេលប្រើក្រោមថ្ងៃមិនជាបញ្ហាដល់ការសម្លឹងមើលទេចំណុចដែលខ្ញុំចង់ចង្អុលបង្ហាញបន្តិចនោះគឺមានអ្នកច្រឡំច្រើនថាអេក្រង់នេះ support HDR10 ពេញលេញតែសម្រាប់ការតេស្តផ្ទាល់របស់ខ្ញុំចិត្តកន្លះខែមកខ្ញុំអាចនិយាយបានថាវាមិនច្បាស់នោះទេព្រោះកម្មវិធីដែលខ្ញុំសាកទាំងអស់គឺមិន support HDR ចេញពីអេក្រង់នេះឡើយតែ Nokia ប្រើបច្ចេកវិទ្យាជំនួយទឹកពណ៌និងដំឡើង upscale site video ទៅ HDR ជំនួសវិញបានន័យថាក្នុង YouTube ឬ Netflix យើងមិនអាច select រើសយក HDR បានឡើយតែបច្ចេកវិទ្យា real time HDR វានឹងរុញវីដេអូ standard dynamic range ទៅ high dynamic range វិញហើយវាធ្វើបានគ្រាន់បើនៅពេលដែលយើងមើលវីដេអូយើងនឹងចាប់អារម្មណ៍ពីភាពខុសគ្នាពីការមើលធម្មតាដោយបើកមុខងារ Pure Display និងបិទមុខងារនេះធ្វើបានល្អ Nokia ធ្វើបានល្អតែអ្វីដែលនៅធ្វើមិនទាន់បានល្អគឺឈីបរបស់ 7.2 បំពាក់ត្រឹម Snapdragon 660 ប៉ុណ្ណោះដោយនេះវាមិនមែនជា chip ថ្មីទេអញ្ចឹងយើងក៏មិនអាចរំពឹងថាវាអាចអូស game graphic ខ្ពស់បានកម្រិត setting កប់ដែរជាមួយ GPU Adreno 512ម៉ាស៊ីននេះទាញ PUBG បាន setting maximum វាអូសទៅរួចក្នុង frame rate 24ទៅ30 frame ក្នុងមួយសេកង់Mobile Legends អាចលេងបានកម្រិត high ចំណែក game 3D ផ្សេងទៀតបើខ្ពស់ទម្លាក់មក medium មកវានឹងអាចលេងបានរលូនគ្រាន់បើសម្រាប់ការប្រើទូទៅលើកម្មវិធីសំខាន់ប្រចាំថ្ងៃកម្លាំងប៉ុននេះគឺរត់បានរហ័សល្មមហើយអ្វីដែលយើងធំបំផុតគឺ Android One វាមានល្បឿនលឿនវាមានស្ថិរភាពនិងមិនមានកម្មវិធីលួចដំឡើងមកក្រៅឡើយហើយវាក៏ទទួលបាន version update លឿនបំផុតក្នុងរយៈពេលយូរផងដែរ
និយាយរួមបទពិសោធន៍ប្រើវាគឺផ្អែកលើ stock ដើមរបស់ Android 9 ទាំងស្រុងបែបនេះជាផលល្អដល់អ្នកដែលស្រឡាញ់ស្បែកសាមញ្ញនិង UI ស្រឡះស្អាតហើយ Nokia ក៏បន្ថែមមុខងារ Ambient Display ដែលដាក់អេក្រង់បែបសខ្មៅនៅពេលដែលមានសារផ្ញើចូលផងដែរថាមពលថ្ម 3500 មីលីអាំពែនៅក្នុង 7.2 គឺស្ថិតនៅស្តង់ដារពណ៌លឿងរបស់ខ្ញុំប៉ុណ្ណោះបើប្រើស្រាលអាចអូសផតដល់ល្ងាចតែបើបើកពន្លឺ 80% ប្រើហ្គេមផងវីដេអូផងនិងថតច្រើនវាអាចអូសផតត្រឹមក្បែរ 4 ម៉ោងជាងលើអេក្រង់ជាប់យ៉ាងណាក៏ដោយប៉ុណ្នេះល្មមហើយសម្រាប់អ្នកប្រើទូទៅតែការសាកថ្មរៀងនៅយឺតបន្តិចដោយសារឆ្នាំងសាកដែលភ្ជាប់មកក្នុងប្រអប់មានកម្លាំងត្រឹម 10 វ៉ាត់ប៉ុណ្ណោះមកកាមេរ៉ា selfie 20 megapixel ខាងមុខមានកម្រិត aperture 2.0 ជា size optic វាច្របាច់រូបភាពពី 20 megapixel មក 5 megapixel គុណភាពសាច់ថតផលិតចេញមកម៉ត់ច្បាស់ល្មមពណ៌មិនដិតស្រស់លើខ្លាំងទេតែការសម្គាល់គែមលើមុខងារ portrait ធ្វើបានប្រសើរជាងការរំពឹងទុកពី lens មួយគ្រាប់បែបនេះវាជួយឲ្យផ្ទៃខាងក្រោយឃើញផតដាច់ល្អផងដែរចំណែកវីដេអូ 1080 លើនេះក៏ធ្វើការរក្សាលំនឹងបានល្អមែនទែនមកកាមេរ៉ាខាងក្រោយយើងមាន lens 48 megapixel aperture 1.8 lens ultra wide 8 megapixel aperture 2.2 និង lens 5 megapixel depth sensor សម្រាប់ជំនួយដល់ប្លង់ portrait ផងដែរហើយវាជាចំណុចពិសេសបំផុតពីកាមេរ៉ានៅលើ smartphone នេះវាធ្វើការជាមួយ Zeiss lens built-in ភ្ជាប់បន្ថែមដោយនេះវាផ្ដល់ផ្ទៃព្រាលខាងក្រោយសឹងតែដូចជា lens ដាច់ប៉ុណ្ណឹងចឹងអាចនិយាយបានថានេះជា smartphone $200ដែលថតប្លង់ portrait បានលេចធ្លោបំផុតវាថែមទាំងមាន effect សាច់ព្រាលដែលអាចឲ្យយើងកំណត់បដូរបានទៀតផងមក lens ទូលាយវាអាចចាប់យកប្លង់បានវែងធំដល់118ដឺក្រេល្អដែលយើងមានលទ្ធភាពអាចរើសយក lens បានតាមទិដ្ឋភាពដែលយើងចង់ថតគ្រាន់តែ lens នេះវានៅផលិតរូបភាពរាងស្រាលមិនផ្ដល់សាច់មាត់ច្រើនដូច lens ដើមទេតែការរក្សាគែមវាទុំមិនឲ្យឡើងកោងវាចដូច lens ទូលាយដទៃឡើយចំណែក lens 48 megapixel ដើមជា quad layer វាផលិតរូបភាពចេញមក12 megapixel យើងអាចថតកម្រិត48 megapixel បានតែយោបល់ខ្ញុំគួរថតបែបអូតូវិញវាធ្វើការបានល្អជាងវាផ្ដល់ពន្លឺភ្លឺនិងរក្សាទំហំ file តូចហើយយោបល់មួយទៀតគឺបើមិនចាំបាច់ទេយើងអាចបិទមុខងារសម្គាល់ប្លង់ចោលទៅព្រោះវានឹងធ្វើឲ្យពណ៌ឃើញដិតលើខ្លាំងដូចជាការកែ filter អញ្ចឹងមកសមត្ថភាពថតចេញពីមុខងារអូតូវិញវាធ្វើការបានល្អគួរសមប្លង់ថតនៅខាងក្រៅមានថ្ងៃគ្រប់គ្រាន់ផ្ដល់ពណ៌ស្រស់និងមានសាច់មាត់ច្រើនតែកម្រិត dynamic range នៅមិនទាន់ខ្ពស់និងប្លង់ខ្លះរុញពន្លឺរៀងលើបន្តិចកាមេរ៉ានេះក៏ថតប្លង់ខ្សោយពន្លឺបានប្រសើរដែរតែយើងក៏ត្រូវរក្សាលំនឹងដៃបន្តិចដែរវាឲ្យពណ៌ស្រស់និងរក្សាសាច់មាត់គួរសមហើយវាពិតជាទប់ទឹកគំនូរបានល្អថែមទាំងទប់ស្នាមអុចបានខ្លាំងរបស់វាផងដែរបើទោះជា night mode មានបើកឲ្យប្រើតែការថតបែបធម្មតាគណនាបានប្រសើរជាងព្រោះ night mode លើនេះវានៅធ្វើការមានកម្រិតបន្តិចវាជួយឲ្យប្លង់ភ្លឺមែនតែសាច់ detail រៀងឡើងខាប់និងមានសាច់ស្រាលបកមកផ្នែកវីដេអូ Nokia 7.2 ធ្វើបានដល់ 4K 30 frame សាច់វីដេអូថតបានម៉ត់ច្បាស់ពណ៌ចាក់បានដិតចំណែកលំនឹងទប់បានប្រសើរជាង A9 2020 ច្រើនគ្រាន់តែការថត 1080 វាទប់លំនឹងបានល្អជាងហើយវាអាចថតចេញពី lens ទូលាយបានគ្រាន់តែវាមិនអាចថតឆ្លាស់ពី lens មួយទៅ lens មួយទៀតក្នុងពេលតែមួយបាននោះទេមកដល់ថ្ងៃចុងក្រោយ Nokia 7.2 ពិតជាមានដៃគូដែលត្រូវប្រជែងច្រើនសម្រាប់តម្លៃ$1 លានជាងនេះជាពិសេសគឺវាស្ទើរលើកម្លាំង chip តែបើសិនជាផ្នែកនេះអ្នកអាចមើលរំលងបាន Nokia 7.2 គឺជា smartphone លំដាប់ថវិកាដ៏ល្អបំផុតពីក្រុមហ៊ុនដែលយើងស្រឡាញ់បំផុតវាមានរចនាបថប្រណិតអេក្រង់ធំច្បាស់ប្រព័ន្ធដំណើរការស្ថិរភាពដែលរស់បានយូរនិងកាមេរ៉ាដែលថត portrait បានល្អលេចធ្លោមួយខ្ញុំសប្បាយចិត្តដែល Nokia ក្នុងស្រុកយើងនៅតែសេរីយក smartphone នេះមកលក់បន្តហើយខ្ញុំក៏បើកចិត្តទូលាយដែរក្នុងការចាំអ៊ុតមើលបន្ថែមទៅលើបច្ចេកវិទ្យាថ្មីនិងយុទ្ធសាស្ត្រថ្មីផ្សេងទៀតដែល Nokia នឹងយកមកដាក់លើតុឲ្យយើងតេស្តនៅថ្ងៃអនាគតអូខេអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះបើសិនជាចូលចិត្តកុំភ្លេចចុច like និង sub ដាក់កណ្ដឹងផងសម្រាប់អ្នកមកថ្មីហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត